អ្នកជំនាញជាទីមេត្រីនៅថ្ងៃព្រហស្បតិ៍នេះទីភ្នាក់ងារសុខភាពសាធារណៈរបស់សហភាពអឺរ៉ុបបានលើកឡើងថាវីរុសកូវីដ -19 បំផ្លែងខ្លួនថ្មីអូមីក្រុងដែលត្រូវបានរកឃើញដំបូងនៅឯប្រទេសអាហ្រិកខាងត្បូងនោះអាចនឹងរាប់រងជាកត្តានៃការអរណ័យឆ្លងនៅទ្វីបអឺរ៉ុបក្នុងរយៈពេលពី2-3ខែទៀតនេះដកយោងតាមការចិញ្ចឹមសាយពីទីភ្នាក់ងារព័ត៌មានរយទ័រនៅថ្ងៃព្រហស្បតិ៍ទី2ខែធ្នូឆ្នាំ2021 ទីភ្នាក់ងារសុខភាពសាធារណៈរបស់សហភាពអឺរ៉ុបបាននិយាយនៅថ្ងៃព្រហស្បតិ៍វីរុសកូវីដ -19 បំផ្លែងខ្លួនថ្មីអូមីក្រុងអាចនឹងទទួលបានគ្រោះត្រឹកជាពាក់កណ្តាលនៃកម្រិតឆ្លងនៅទ្វីបអឺរ៉ុបក្នុងរយៈពេល2-3ខែទៀតនេះបើយោងតាមការចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃព្រហស្បតិ៍ទី2ខែធ្នូឆ្នាំ2021 mechanism គ្រប់គ្រងនឹងបង្ការជំងឺអឺរ៉ុបហៅថា ECDC បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាយោងទៅ តាមគំរូកណិតវិទ្យាដែលធ្វើឡើងដោយ ECDC បានសញ្ញាថាអូមីក្រុងអាចបណ្តាលឲ្យមានចរន្តជាងពាក់កណ្តាលនៃករណីឆ្លង COVID-19 នៅក្នុងទ្វីបនីពី3ខែបន្តទៀតនេះរហូតមកដល់ពេលនេះមិនទាន់មានផុសតាងបញ្ជាក់ណាមួយអំពីការឆ្លងនៃអូមីក្រុងនៅឡើយទេប៉ុន្តែលោកស្រី Maria Van Kerkhove ដែលជាប្រធាននៃ COVID-19 នៅអង្គការសុខភាពពិភពលោកបាននិយាយកាលពីថ្ងៃពុធថាទីភ្នាក់ងាររំពឹងថានឹងទទួលបាន នៅថ្ងៃនេះក្នុងរយៈពេល2-3ថ្ងៃគូបញ្ជាក់ថាមកដល់ពេលនេះអឺរ៉ុបបានកត់ត្រាការឆ្លងនៃ virus បំផ្លាញខ្លួនថ្មី Omicron ដែលត្រូវបានរកឃើញដំបូងនៅ ஆப்பிரிக்க ខាងត្បូងកាលពីខែមុនរាប់សិបករណីរួចស្រេចហើយកម្មវិធីនេះឧបត្ថម្ភដោយបុរី Golden Park បុរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ